ក្រសួងកាងាររបស់កម្ពុជាគឺបានបង្ហាញយុទ្ធសាស្ត្រដើម្បីត្រៀមប្រកួតប្រជែងនៅក្នុងទីផ្សារកាងារអាស៊ានរដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈកាលពីថ្ងៃទី6តុល្លារ2015ម្សិលមិញនៅក្នុងសិក្ខាសាលាមួយនៅឯសន្តាគារភ្នំពេញបានបង្ហាញចេញនៅយុទ្ធសាស្ត្រជាច្រើនដើម្បីត្រៀមខ្លួនចូលរួមប្រកួតប្រជែងនៅក្នុងទីផ្សារកាងារអាស៊ានអាដាមអត់សំហេងដែលជារដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈបានលើកឡើងថាយុទ្ធសាស្ត្រទាំងនោះរួមមានទី1គឺរៀបចំគោលនយោបាយជាតិស្ដីពីការអភិវឌ្ឍវិស័យអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈទី2គឺពង្រឹងការអភិវឌ្ឍក្របខ័ណ្ឌគុណភាពគុណវុឌ្ឍជាតិបាទកម្ពុជាឲ្យបានពេញលេញហើយជាពិសេសនោះគឺផ្សារភ្ជាប់ជាមួយនឹងក្របខ័ណ្ឌបាទក្របខ័ណ្ឌគុណវុឌ្ឍបាទយោងអាស៊ានដើម្បីលើកកម្ពស់នូវគុណភាពការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈហើយទី3គឺជំរុញអភិវឌ្ឍស្តង់ដារជាតិសមត្ថភាពលើវិស័យអតិភិបាលបន្ថែមដែលបានកំណត់នៅក្នុងគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មកម្ពុជាឆ្នាំ2015-2025រយៈទី4គឺជំរុញឲ្យគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈអនុវត្តកម្មវិធីសិក្សាគ្រប់ផ្នែកទី5គឺរៀបចំលក្ខណៈដើម្បីទទួលស្គាល់គ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈមួយចំនួនជាមជ្ឈមណ្ឌលដើម្បីធ្វើតេស្តបញ្ជាក់សមត្ថភាពនិងទទួលស្គាល់សមត្ថភាពហើយទី6គឺបន្តពង្រឹងភាពជាដៃគូរវាងគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈនិងវិស័យឯកជននៅក្នុងការអនុវត្តកម្មវិធីវឹកវើនកូនជាងប្រកបដោយគុណភាពហើយទី7គឺជំរុញគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈនីមួយៗឲ្យបង្កើតនៅ Center of Excellence លើជំនាញអតិភិបហើយទី8គឺពង្រឹងគុណភាពនិងអនុវត្តប្រព័ន្ធលើកទឹកចិត្តហើយទី9គឺយុទ្ធសាស្ត្រជំរុញការអនុវត្តកម្មវិធីប្រកបប្រជែងគុណភាពការងារទី10គឺជំរុញការអនុវត្តកម្មវិធីប្រកបប្រជែងគុណភាពការងារនៅគ្រប់កម្រិតគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈហើយនឹងទី11គឺលើកទឹកចិត្តដល់គ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈនីមួយៗឲ្យមាននូវកម្មវិធីសិក្សាស្រាវជ្រាវនិងអភិវឌ្ឍជាមួយគ្នាគឺនៅក្នុងឱកាសនោះគឺលោកស្រីកាមែលឡាតូរេសដែលជាអ្នកជំនាញការទទួលបន្ទុកមុខជំនាញនិងមុខរបររបស់អង្គការពលកម្មអន្តរជាតិខាងការងារឬក៏ភាសាអង់គ្លេសគឺ ILO ក៏បានលើកឡើងដែរថាការស្វែងរកការងារសមស្របនៅតែជាបញ្ហាសម្រាប់យុវជនប្រមាណ200លាននាក់នៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកហើយយុវជនភាគច្រើនបានធ្វើការដែលងាររងគ្រោះថ្នាក់និងខ្វះការអប់រំ។